ចាសូមជម្រាបសួរបងប្អូនអតិថិជនទាំងអស់ដែលកំពុងតែមានបញ្ហាស្បែកមុខស្បែកមុខរោលកន្ទួលរមាស់មុនតូចមុនធំអាឡែស៊ីគេហៅថាប្រភេទស្បែកមុខខូចចាដែលមានបញ្ហាដូចជាបងប្អូនមានមុខរោលមុខមុនតូចមុនធំមុនសាច់មុខខ្មៅស្រអាប់មិនស្អាតចាប៉ះរលាកប៉ះគេហៅថាអាឡែស៊ីគឺធ្វើឲ្យផ្ទៃមុខរបស់យើងនឹងតែងតែមានបញ្ហាចាងាកកើតរោលរមាស់អីចឹងទៅតែបងប្អូនអាចមកព្យាបាលជាមួយនឹងផលិតផលកូរ៉េដែលមានគុណភាពល្អចាជាផលិតផលដែលព្យាព្យាបាលស្បែកមុខបងប្អូនឲ្យคล้ายទៅជាស្បែកមុខមួយដ៏ស្អាតចាផូរផង់ទន់រលោងម៉ត់ខៃដែលមិនមានស្នាមអុចខ្មៅចាជាប្រភេទផលិតផលប្រទេសកូរ៉េសុទ្ធដែលវាជួយព្យាបាលបងប្អូនធ្វើឲ្យស្បែកមុខបងប្អូនត្រឡប់ទៅគេហៅថាស្អាតបែបធម្មជាតិទន់ម៉ត់រលោងចាវាជាប្រភេទផលិតផលប្រទេសកូរ៉េចាព្យាបាលស្បែកមុខឲ្យបងប្អូននឹងទទួលបានផលរយៈពេលតែ7ថ្ងៃបងប្អូននៅពេលដែលបងប្អូនប្រើហើយរយៈពេល7ថ្ងៃបងប្អូននឹងចាប់ផ្ដើមប្លែកជាប្រភេទផលិតផលដែលមានគុណភាពល្អទទួលស្គាល់ចាជាប្រភេទ skin care ចាថែរក្សាស្បែកដើម្បីឲ្យបងប្អូនទទួលបានផលលឿនចារយៈពេលតែ7ថ្ងៃបងប្អូននឹងបានផ្ទៃមុខមួយដ៏ស្រស់ស្អាតផូរផង់មកវិញចាជាផលិតផលដែលមានគុណភាពជាបាលមុខរោមុខមុនមុខមុនកប់មុនសាច់មុនទូចមុនធំចាខ្មៅស្រអាប់ចាធ្វើឲ្យស្បែកមុខរបស់យើងនឹងគឺมันមានភាពស្អាតស្រស់ស្អាតបងប្អូនប្រើផលិតផលនេះតែមួយឈុតបងប្អូននឹងបានមកវិញនៅផ្ទៃមុខដ៏ស្រស់ស្អាតផូរផង់ចាអ្នកលោកនិយាយបងប្អូនអាចធ្វើតេស្តបានចាអញ្ចឹងផលិតផលដែលបងប្អូនយកទៅប្រើគឺមានគេថាប្រើហើយគឺទុកចិត្តតែម្ដងបើសិនជាថាប្រើហើយមិនស្អាតមិនដូចអ្វីដែលអ្នកលោកនិយាយខ្ញុំហ៊ានធានានឹងជូនលុយបងប្អូនវិញគ្រប់ចំនួនចឹងហើយបាននាងខ្ញុំចង់ណែនាំឲ្យបងប្អូនប្រើឲ្យបានផ្ទៃមុខស្រស់ស្អាតនិងសស្អាតដោយដែលនាងខ្ញុំបានប្រើដូចគ្នាជាផលិតផលដែលមានគុណភាពស្តង់ដារជួយព្យាបាលស្បែកមុខដែលមានបញ្ហាមុខរោមុខកន្ទួលមុខរមាស់មុខកើតមុនតូចមុនធំមុខស្អាតមុខស្អាប់ខ្មៅដូចគូតឆ្នាំងបងប្អូនអាចព្យាបាលនឹងផលិតផលនេះតែមួយឈុតនេះបងប្អូននឹងបានផលលឿនចាចាអរគុណច្រើនជម្រាបលាសម្រាប់ការគ្រប់គ្រងនឹងផលិតផលរបស់នាងខ្ញុំចាអរគុណ។